con khmai phía tràn bấm phích là bánh bởi chưa bởi tại bài chia tờ sở bài ứng con nâng ca lên bánh tật bạc mà sao tờ vinh. ລະບາຍປະຊາປະໄຄຂ្មែរគឺមានយ៉ាងច្រើនសន្ធឹកសន្ធប់ដែលបានបន្សល់ទុកតាំងពីបុរាណកាលមកប៉ុន្តែងាកមកមើលសម័យបច្ចុប្បន្នវិញລະບາຍປະຊາປະໄຄຂ្មែរហាក់មិនសូវខ្លាចជាទីពេញនិយមនៅក្នុងចំណោមយុវវ័យខ្មែរដូចកាលពីសម័យមុននោះទេ. ជាការពិតລະບາຍປະຊາປະໄຄຂ្មែរនីមួយៗគឺសុទ្ធតែបានបង្កប់នូវអត្ថន័យអត្ថប្រយោជន៍និងគតិអប់រំល្អល្អដែលបច្ចុប្បន្ននេះស្ទើរតែមិនសូវមានអ្នកដឹង. ລະບາຍປະຊາປະໄຄຂ្មែរទាំងអស់សុទ្ធតែបានបង្ហាញអំពីការអំណត់តស៊ូសាមគ្គីភាពគ្នាខ្មែររួមតែមួយក៏ដូចជាមានការព្យាយាមអត់ធ្មត់ដើម្បីសម្រេចបាននូវការងាររួមណាមួយទោះយ៉ាងដូចជាល្បែងទិញព្រ័ត្រមកយ៉ាងវិញទៀតល្បែងប្រជាប្រិយខ្មែរបើទោះបីជាការលេងសម្រាប់កំសាន្តសប្បាយក៏ពិតមែនប៉ុន្តែវាបានផ្សារភ្ជាប់ជាមួយនឹងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋខ្មែរដែលហាក់ថាដើម្បីឲ្យស្រុកភូមិខ្លួនបានស្ងប់សុ
តនៃការលេងល្បែងប្រជាប្រិយខ្មែរគឺបានបង្កើតឡើងដោយសាមញ្ញជនធម្មតាពលគឺប្រជាជនដែលរស់នៅតាមស្រុកភូមិនីមួយៗដើម្បីធ្វើជាការកំសាន្តបន្ទាប់ពីធ្វើស្រែចម្ការហត់ក៏ដូចជាដើម្បីសាទរដល់ភាពអំណោយផលល្អនៃទិន្នផលដំណាំរបស់ពួកគេជាដើមក៏បញ្ជាក់ថាល្បែងប្រជាប្រិយខ្មែរគឺមានយ៉ាងច្រើនសន្ធឹកសន្ធាប់ដែលកូនខ្មែរគ្រប់រូបមិនត្រូវបំភ្លេចចោលជាដាច់ខាតដូចជាល្បែងទិញព្រាត់លាក់កន្សែងលោតអន្ទាក់បោះអង្គញ់ពង្រត់កូនក្រមុំវីក្អមស្ដាច់ចង់ចោលឈូងរុញអង្រែក៏ដូចជាល្បែងក្របមន់រួមដណ្ដើមកៅអីល្បែងរឿបង្កងល្បែងបិទពួននិងចាប់កូនខ្លែងប្រឡែងកូនមន់ជាដើម។